แม่อ๋อบ่มีแผงป่วนខ្ញុំវិញជួយកាត់តម្លៃទូថ្លៃខ្ញុំផងឯងបើក្មួយមិនជឿដើរស៊ូតែគេមើលទៅថាគ្មានតូបណាលក់ទូថ្លៃដូចតូបមីងទេអីវ៉ាន់ក៏ល្អដែរក្មួយម៉េចហើយអ្នកអ្នកគួរតែលក់ដូរដូចខ្ញុំលើតម្លៃតិចតួចទៅរបស់ខ្លះលក់ឡើងថ្លៃបានក៏ឡើងខ្លះទៅអរបីព័ន្ធអរគុណណាស់ក្មួយណា ខ្ញុំទិញតដោះកោពីយួរឡើយវាឡើង4000ដល់ណាហឺតដោះសារតែមិនឡាប់អញជាមួយវាចាំបំមីញ៉ៃអមីងលក់ឲ្យយកតដើមវិញណាតបីម៉ឺនព្រាំហីអស់ម៉ានមីងអស់2000ដើមអឺមីងអញមើខ្ញុំតទិញតូបមីងណាណាក៏លក់ឲ្យខ្ញុំដល់3000ទិញអីដែរក្មួយហើយតដោះកោពីយួរតម្លៃម៉ានដែរពីយួរ30000ក្មួយ ហូមីងឯងមីងខ្ញុំទៅទិញតាមីងណាថ្លៃជាងទៀតណាអូនោះនេះតើមួយចាស់បើមីងមិនលក់កោមិនកឹបគេងក៏គេមិនមកទិញអ្នកផ្សេងដែរខំជួយគ្រប់តរតែបែរជាមិនស្មោះត្រង់ឥឡូវលក់កោគេហ្នឹងណាវាធ្វើឲ្យមីងមានណាស់ណាបាត់ខំប្រឹងម៉េះភាពយន្តជីវិតរឿងលក់កោមានផ្សាយជូនទស្សនាលើកញ្ចក់ទូរទស្សន៍បាយ័ននិង Facebook YouTube Substream